នឹងឥឡូវបងអូនលើកឧទាហរណ៍ម្ដុំនេះចឹងបងម្ដុំនេះវាលេះណាបងវាលេះតែនេះបងអូនសម្អាតហើយអត់មានតន់លាបព្រាបអីគាត់តែយកផ្លែតសៃលួសយើងហ្នឹងបោសព្រោះយកច្រាស់រុះវាយូរពេកចឹងយកផ្លែតសៃលួសប្រើម៉ូទ័របោសវាលឿនតសៃតសៃចឹងទៅតែនេះតន់លាបប្រេងលាបអីណាបងហើយនេះបងនេះលេះលេះដាច់ប៉ាត់មកបងមកសម្គាល់ហើយមានវាមានបែបធម្មជាតិនៅជាប់អញ្ចឹងប៉ុន្តែកន្លែងនេះបងអូនឃើញស្ដើងមកកន្លែងនេះបងអូនឆាបគឺថាយកបថៅចាំងចេញអញ្ចឹងទៅនេះវាវាមានស្ដើងលើយចេញមកនេះអញ្ចឹងណាបងលើយវែងពេកអញ្ចឹងទៅវាទៅវានាំតែអាក្រក់មើលអីបងអូនដាក់មកខ្វោកអញ្ចឹងទៅដូចថាយកបថៅកាប់ចេញកន្លែងស្ដើងអាលើយប្រប៉ុននេះប៉ុនមីដៃប៉ុណ្ណេះអញ្ចឹងណាបងលើយលើអញ្ចឹងលើអញ្ចឹងទៅដល់អាហ្នឹងវាស្ដើងហៀអញ្ចឹងបងអូនយកនេះតម្រឹមខ្វាច់អញ្ចឹងទៅទុកតែមួយដុំមូលអញ្ចឹងមកហើយនេះបងអូនអត់លាបប្រេងទេបងនេះហើយស្នាមអាលេះវាតែងនៅជាប់អញ្ចឹងបងនេះវានៅតែមាននៅជាប់កពីងកពើកពីងកពើអញ្ចឹងទៅតែបើកន្លែងនេះបងអូនមិនទាន់បានទាំងយកក្តារខាត់រូបឲ្យស្មើហ្នឹងនេះព្រោះធម្មតាត្រូវអាខ្មៃបន្តិចត្រូវចេញចិត្តចេញដែរបងនេះនឹងឥឡូវបងអូនលើកឧទាហរណ៍ម្ដុំនេះអញ្ចឹងបងម្ដុំនេះវាលេះណាបងវាលេះតែនេះបងអូនសម្អាតហើយអត់មានតន់លាបព្រាបអីគាត់តែយកផ្លែតសៃលួសយើងហ្នឹងបោសព្រោះយកច្រាស់រុះវាយូរពេកអញ្ចឹងយកផ្លែតសៃលួសប្រើម៉ូទ័របោសវាលឿនតសៃតសៃអញ្ចឹងទៅតែនេះតន់លាបប្រេងលាបអីណាបងហើយនេះបងនេះលេះលេះដាច់ប៉ាត់មកបងមកសម្គាល់ហើយមានវាមានបែបធម្មជាតិនៅជាប់អញ្ចឹងប៉ុន្តែកន្លែងនេះបងអូនឃើញស្ដើងមកកន្លែងនេះបងអូនឆាបគឺថាយកបថៅចាំងចេញអញ្ចឹងទៅនេះវាវាមានស្ដើងលើយចេញមកនេះអញ្ចឹងណាបងលើយវែងពេកអញ្ចឹងទៅវាទៅវានាំតែអាក្រក់មើលអីបងអូនដាក់មកខ្វោកអញ្ចឹងទៅដូចថាយកបថៅកាប់ចេញកន្លែងស្ដើងអាលើយប្រប៉ុននេះប៉ុនមីដៃប៉ុណ្ណេះអញ្ចឹងណាបងលើយលើអញ្ចឹងលើអញ្ចឹងទៅដល់អាហ្នឹងវាស្ដើងហៀអញ្ចឹងបងអូនយកនេះតម្រឹមខ្វាច់អញ្ចឹងទៅទុកតែមួយដុំមូលអញ្ចឹងមកហើយនេះបងអូនអត់លាបប្រេងទេបងនេះហើយស្នាមអាលេះវាតែងនៅជាប់អញ្ចឹងបងនេះវានៅតែមាននៅជាប់កពីងកពើកពីងកពើអញ្ចឹងទៅតែបើកន្លែងនេះបងអូនមិនទាន់បានទាំងយកក្តារខាត់រូបឲ្យស្មើហ្នឹងនេះព្រោះធម្មតាត្រូវអាខ្មៃបន្តិចត្រូវចេញចិត្តចេញដែរបងនេះ